Ok, số đây nữa này thầy này dương cho một đó làចំណុច mấy điểmថ្មី và យើងបន្តទៀតបាទគឺ unit 2 បាទយើងចូលដល់ចំណុច 2B បាទអូខេយើងចំណងជើងមេរៀនយើងគឺ schools around the world បាទយើងរៀនដល់ផ្នែក a world of schools a world of schools a world of មានន័យថាគឺពិភពនៃអ្វីមួយបាទអញ្ចឹង a world of schools គឺពិភពសាលារៀនណាបងប្អូនបាទពិភពសាលារៀនអូខេយើង look at the pictures យើងមើលរូបភាពទាំងអស់គ្នាមក where are they from តើពួកគេមកពីណាខ្លះយើងសាកទីមកពីប្រទេសណាខ្លះអញ្ចឹងណាអូខេថាទាយចោលទេណាបើយើង just guess បាទគ្រាន់តែទាយតែប៉ុណ្ណោះណាបាទយើងមើលរូបភាពបាទមើលរូបភាពណាអូខេមើលអត្ថបទនេះណានេះឃើញអត់បាទអត្ថបទនេះបាទបាទអញ្ចឹងយើងនឹងស្ដាប់ណាអត្ថបទនេះហើយមានអក្សរថាស្ដាប់អីយើងស្ដាប់ហើយយើងពេលយើងមើលហើយអ្នកនរយើងនឹង match taste ទៅនឹងមនុស្សនៅក្នុងនេះឃើញអត់ណាបាទអូខេយើង match the taste with the people listen ណាបាទអញ្ចឹងយើងភ្ជាប់អត្ថបទហ្នឹងជាមួយនឹងមនុស្សបាទអញ្ចឹងយើងភ្ជាប់ដល់រូបភាពនេះតែម្ដងទៅឃើញទេអូខេបាទតោះឥឡូវយើងមើលចាប់ដើមណាស្ដាប់បងប្អូនហើយមុននឹងយើងស្ដាប់យើងសាករៀនអានខ្លួនឯងតិចតិចសិនហ្នឹងបាទហើយបើយើងស្ដាប់តាមក្រោយយើងផ្ទៀងមើលថាយើងអានត្រូវអត់ណាបាទតោះឥឡូវយើងស្ដាប់មកគ្នា Tape script 1.2.6 Hi, my name is Farah. I'm 13. I live in Kuala Lumpur in Malaysia. I love my school. There's a library. There are a lot of books. I love books. My name is Jay. I'm from England. I'm 11 years old. At my school, we have a football field. I love football. I play with my classmates. See you later. Hello, my name is Nita. I'm 13. I come from Cambodia. My school doesn't have a library or a football field. But I love my school. It is very special because it is on a lake. There is my sister and I in a picture. Hi, my name is Victoria. I'm from Canada and I'm 11 years old. This is a picture of me in my classroom. I love my classmates. There are a lot of computers in my classroom. There are 4 computers. I like games on the computer. អូខេបាទអញ្ចឹងមិញយើងស្ដាប់បានម្ដងហើយណាអូខេចាឥឡូវយើងនឹងស្ដាប់ភាសាទៀតណាហើយនឹងស្ដាប់បណ្ដាយើងនេះយើងផ្ទៀងជាមួយរូបភាពបណ្ដានេះណាច្រឡំបងប្អូនដើម្បីយើងងាយភ្ជាប់ណាបងប្អូនបាទ Tape script 1.2.6 Hi, my name is Farah. I'm 13. I live in Kuala Lumpur in Malaysia. I love my school. There's a library. There are a lot of books. I love books. My name is Jay. I'm from England. I'm 11 years old. At my school, we have a football field. I love football. I play with my classmates. See you later. Hello, my name is Nita. I'm 13. I come from Cambodia. My school doesn't have a library or a football field. But I love my school. It is very special because it is on a lake. There is my sister and I in a picture. Hi, my name is Victoria. I'm from Canada and I'm 11 years old. This is a picture of me in my classroom. I love my classmates. There are a lot of computers in my classroom. There are 4 computers. I like games on the computer. អូខេបាទអញ្ចឹងមិញស្ដាប់ពីរដងណាលេខទី2នេះមិញយើងផ្ទៀងជាមួយរូបភាពឃើញអត់បាទតោះឥឡូវយើងយកចម្លើយបាទអញ្ចឹងខ្ញុំទុកពេលឲ្យអ្នកគ្នា2 3នាទីធ្វើណាបាទហើយពេលធ្វើហើយយើងមកយកចម្លើយជាមួយខ្ញុំណាបាទអូខេតោះឥឡូវយើងយកចម្លើយណា
ចឹងបាទខ្ញុំធ្វើការបកប្រែម្ដងមួយហើយបានផ្សារភ្ជាប់តែម្ដងណាតោះនេះមើលអញ្ចឹងខ្ញុំថាអ្នកនរគ្នាធ្វើហើយចាំយកមកទៀងមួយខ្ញុំម្ដងនេះអូខេយើងមើលលេខ1ណា Hi my name is Vara សួស្តីឈ្មោះរបស់ខ្ញុំគឺ Vara I'm 13ខ្ញុំអាយុ13ឆ្នាំ I live in Kuala Lumpur in Malaysia បាទខ្ញុំរស់នៅក្នុងប្រទេស Kuala Lumpur ខ្ញុំរស់នៅក្នុងទីក្រុង Kuala Lumpur ប្រទេសម៉ាឡេស៊ី I love my school បាទខ្ញុំស្រឡាញ់សាលារៀនរបស់ខ្ញុំ There is a library បាទគឺមានបណ្ណាល័យមួយបាទ library គឺបណ្ណាល័យដែរ There are lots of books មានសៀវភៅជាច្រើន I love books ខ្ញុំស្រឡាញ់សៀវភៅបាទអញ្ចឹងរូបភាពណាដែលនិយាយអំពីសៀវភៅនិយាយអំពីបណ្ណាល័យរូបភាពមួយណាអូខេនេះ D ណាបាទអញ្ចឹងយើងភ្ជាប់ paragraph text 1 ទៅ D ណាអូខេបាទអូខេ D ណាបាទនេះបាទអញ្ចឹង1នៅកន្លែង D ហ្នឹងហើយលេខ2បាទ number 2 My name is Jay I'm from England បាទខ្ញុំឈ្មោះ Jay បាទខ្ញុំមកពីប្រទេសអង់គ្លេស I'm 11 years old បាទខ្ញុំអាយុ11ឆ្នាំ At my school we have a football field បាទនៅសាលារបស់ខ្ញុំបាទយើងមានតារាងបាល់ទាត់មួយណា football field គឺតារាងបាល់ទាត់ហ្នឹងបាទចាំបានអត់ I love football ខ្ញុំស្រឡាញ់បាល់ទាត់ I play with my classmates ខ្ញុំលេងបាល់ទាត់ហ្នឹងជាមួយនឹងមិត្តរួមថ្នាក់របស់ខ្ញុំណា classmates គឺមិត្តរួមថ្នាក់យើងណាបាទនេះមាន S គឺមិត្តរួមថ្នាក់ច្រើនបាទអូខេបើធម្មតាគឺអត់មាន S ទេ See you later បាទជួបគ្នាពេលក្រោយណា See you later អូខេអញ្ចឹងតាមរយៈអត្ថបទហ្នឹងលេខ2ហ្នឹងដើររូបភាពមួយណាអូខេនេះណាបាទ football field ហើយនឹង play football ឃើញអត់បាទ Number 3 Hello my name is Nita បាទសួស្តីឈ្មោះខ្ញុំគឺ Nita I'm 13ខ្ញុំអាយុ13ឆ្នាំ I come from Cambodia បាទខ្ញុំមកពីប្រទេសកម្ពុជា My school doesn't have a library or a football field បាទសាលារបស់ខ្ញុំមិនមានបណ្ណាល័យឬក៏តារាងបាល់ទាត់មួយនោះទេណាបាទបណ្ណាល័យក៏មានតារាងបាល់ទាត់ក៏មានដែរ But I love my school ក៏ប៉ុន្តែខ្ញុំស្រឡាញ់សាលារៀនរបស់ខ្ញុំ It is very special because it is on a lake បាទវាគឺពិសេសណាបាទ special គឺពិសេសណាពីព្រោះវានៅលើទឹកបឹងណានៅលើផ្ទៃទឹកបឹងlake គឺបឹងវាណាបាទអញ្ចឹង on a lake គឺនៅលើផ្ទៃទឹកបឹងមួយណា There is my sister and I in the picture បាទគឺមានណារូបបងស្រីរបស់ខ្ញុំហើយនៅខ្ញុំនៅក្នុងរូបភាពបាទណាហ្នឹងហើយអញ្ចឹង in the picture គឺក្នុងរូបភាពបាទឯណាទៅបាទលេខ3នេះអូខេនេះ See the school on the lake អូខេចុងក្រោយណាHi my name is Victoria បាទសួស្តីបាទឈ្មោះខ្ញុំគឺ Victoria I am from Canada and am 11 years old បាទខ្ញុំមកពីប្រទេសកាណាដាហើយខ្ញុំអាយុ11ឆ្នាំណា This is a picture of me in my classroom បាទនេះគឺជាបាទរូបភាពរបស់ខ្ញុំនៅក្នុងថ្នាក់រៀនរបស់ខ្ញុំណា I love my classmates បាទខ្ញុំស្រឡាញ់មិត្តរួមថ្នាក់របស់ខ្ញុំ There are a lot of computers in my classroom បាទគឺមានណាបាទ There are a lot ហ្នឹងគឺមានបាទ a lot of គឺមានច្រើនណាបាទគឺមានច្រើនបាទមានកុំព្យូទ័រច្រើននៅក្នុងថ្នាក់រៀនរបស់ខ្ញុំ There are 4 computers បាទមានកុំព្យូទ័រ4បាទ I like games on the computer ខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តហ្គេមបាទនៅលើកុំព្យូទ័រហ្នឹងបាទហ្នឹងហើយយ៉ាងលេខ4ក៏នេះណានេះបាទចុងក្រោយគេអូខេបាទចឹងទាំងអស់គ្នាបើសិនជាអានមិនច្បាស់យើងចាក់ស្ដាប់ម្ដងទៀតហើយយើងរៀនអានឲ្យត្រូវឡើងវិញណាបាទខ្ញុំវិញបកប្រែអស់ហើយអូខេបាទណាចឹងយើងបែកហើយចឹង who is it who are these sentences about គឺសួរថាតើជានរណាគេណាបាទតើប្រយោគទាំងអស់នេះ these sentences តើប្រយោគទាំងអស់នេះគឺនិយាយអំពីនឹងអបានគឺអំពីបាទគឺនិយាយអំពីនរណាខ្លះទៅបាទចឹងប្រយោគមួយនិយាយពីនរណាខ្លះដែរយើងដាក់រូបយើងដាក់ឈ្មោះចូលមកណាបើយើង Okay. Write the name next to the numbers in your notebook. យើងជាសរសេរឈ្មោះនៅក្បែរបាទលេខរៀងនេះលេខរៀង1ដល់9នេះណាបាទនៅក្នុងសភៅគាត់ថារបស់នេះណាអូខេយើងសេលេខរៀងមកលេខ1ដល់លេខ9ហ្នឹងហើយតោះមកយើងសេឈ្មោះបាទនៅជាប់ជាមួយនឹងប្រយោគហ្នឹងបាទអូខេ
ឥឡូវទីហោះទី1 she lives in Malaysia បាទគឺ Farah ឃើញទេបាទ Farah ចឹងព័ត៌មានពិតគឺ Farah បាទឈ្មោះ Farah ដាក់ឈ្មោះគាត់ចូលទៅពេល number 2 he comes from Canada បាទគាត់មកពីកាណាដាណាតើជាបណ្ណាគេណាហ្នឹងហើយ3 she plays football បើនាងលេងបាល់ទាត់ណាហ្នឹងហើយមកពីណាដែរ4 she lives on a lake បាទនាងរស់នៅលើផ្ទៃទឹកបឹងណា 5 there is a library at the school គឺមានបណ្ណាល័យមួយនៅសាលារបស់នាងណាបាទ 6 she is 11 years old នាងអាយុ11ឆ្នាំបាទ there are some computers in his school បាទមានកុំព្យូទ័រមួយចំនួននៅក្នុងសាលារៀនរបស់គាត់ណា there isn't a football field at her school បាទមិនមានតារាបាល់ទាត់នៅសាលារៀននាងទេណាបាទមិនមានទេ there isn't គឺអត់មានណាយើងបាទ she has a sister បាទនាងមានបងស្រីមួយបាទអូខេអញ្ចឹងតើយើងមើលឥឡូវឈ្មោះអីខ្លះយើងមើលឡើងវិញណាឈ្មោះមាន Farah បាទមាន J មាន Nita មាន Victoria បាទហ្នឹងហើយអូខេតោះឥឡូវយើងចំណាយពេលប្រហែលជា5 6នាទីដើម្បីធ្វើវាឲ្យហើយយើងមកផ្ទៀងចម្លើយជាមួយខ្ញុំឥឡូវនេះណាអូខេអញ្ចឹងទី2បាទសង្ឃឹមយើងធ្វើហើយយើងយកមកផ្ទៀងចម្លើយឥឡូវនេះបាទទី2 he comes from Canada បាទមកពីកាណាដាតើជាបណ្ណាគេអរគ្នាបាទនេះគឺបាទ Victoria ឃើញអត់ Victoria គឺមកពីកាណាដាណានេះបាទអញ្ចឹងយើងកន្លែងនេះយើងដាក់ឈ្មោះ Victoria បាទខ្ញុំអត់សរសេរទេយើងសេខ្លួនឯងទៅបាទលេខ2គឺ Victoria បាទណា Number 3 she plays football បាទតើឈ្មោះអីបាទឈ្មោះអីមើលជាឈ្មោះអីអូខេឈ្មោះអីដែរអរគ្នា she plays football អូខេបាទគឺ J បាទនេះ J ណាអូខេ play football បាទ I play with my classmate ណា football ហ្នឹងបាទអញ្ចឹងលេខ3គឺ J បាទ J A Y ហ្នឹងឈ្មោះហ្នឹងបាទទី4 she lives on a lake តើជាបណ្ណាគេបាទហ្នឹងហើយបាទបណ្ណាគេមើលឈ្មោះអីNita ណា Nita បាទអូខេ Nita គឺ lives on a lake បាទ Nita លេខ4ណាលេខ5 there is a library at her school បាទគឺមានបណ្ណាល័យនៅសាលារបស់នាងសម្រាប់គេបាទឈ្មោះអីបាទអូខេនេះគឺ Farah ដែរណា Farah ដែរអូខេ Farah ណា6 she is 11 years old បណ្ណាគេដែរបាទបណ្ណាគេអូខេគឺបណ្ណាគេអាយុ11ឆ្នាំមកយើងបាទគឺ she គឺសម្រាប់លើមនុស្សស្រីអរគ្នាបាទចាំបើមនុស្សស្រីហើយមនុស្សស្រីអាយុ11ឆ្នាំតើជាបណ្ណាគេបាទគឺនេះគឺ J បាទនេះ J បាទណាគឺណៃហើយបាទវិញអញ្ចឹងលេខ6វិញគឺយើងឃើញណាគឺថា she កណា she សម្រាប់លើមនុស្សស្រីហើយអញ្ចឹងមនុស្សស្រីយើងមើលបណ្ណាគេបាទនេះបាទនេះគឺ J ណាបាទ J ណាបាទ Victoria នេះគឺមនុស្សប្រុសហើយបាទអញ្ចឹង J ណា11 years old បាទ Okay number 7 there are some computers in his school បាទនិយាយមើលថ្ងៃណាមាន computer នេះបាទគឺ his school នេះគឺឈ្មោះអីគឺ Victoria បាទ Victoria ណាចឹង Victoria គឺលេខ7ណា8 there isn't a football field at her school បាទតើបណ្ណាគេបាទអត់មានតារាបាល់ទាត់នៅសាលានាងទេណាអត់បណ្ណាគេបាទអូខេគឺ Nita អូខេបាទ Nita អូខេបាទអត់មានបានតារាបាល់ទាត់ទេណាបាទលេខ8គឺ Nita ណាអូខេលេខ9 she has a sister បាទនាងមានបងស្រីមួយបាទបណ្ណាគេដែរអូខេគឺ Nita ដែរណាបាទ Nita ដែរអូខេ Nita ក៏លេខ9ដែរណាអូខេតើអ្នកនរគ្នាត្រូវបានប្រហែលដែរណាគិតថាត្រូវទាំងអស់ណាអូខេតោះឥឡូវយើងមើលកន្លែងនេះ What's your name បាទតោះឥឡូវអ្នកនរគ្នាយើងឆ្លើយសំណួរនេះមកដើម្បីយើងបាទចង់រៀបរាប់អំពីខ្លួនឯងណា
What's your name ឆ្លើយមកបាទ My name is អីទៅណា My name is ដាក់ឈ្មោះខ្លួនឯងមកណា Okay where are you from តើអ្នកមកពីណា Okay ឆ្លើយមក I am from មកពីណាណាដាក់ទាំងអស់ក៏បានដែរភូមិឃុំស្រុកខេត្តណា Village ភូមិបាទ Commune ឃុំ District ស្រុក Province ខេត្តបាទ Okay Cambodia ទៅណាខេត្តអីណា How old are you គេអាយុប្រហែលឆ្នាំ I am បាទ years old I am 13 years old I am 18 years old បាទតាមនោះទៅណា Do you like your school តើអ្នកចូលចិត្តសាលារៀនរបស់អ្នកទេបាទ Yes I do ឬក៏ No I don't ណា What is in your school តើមានអ្វីនៅក្នុងសាលារៀនរបស់អ្នកដែរបាទគេនិយាយមក football field អូខេ flag pole នេះបាទអូខេ a good canteen ណា Okay some gardens បាទយើងជាឆ្លើយបាទអូខេបាទហ្នឹងហើយអញ្ចឹងអូខេអញ្ចឹងយើងមើលទីហៅថានេះចុះបាទយើងអាចមើលរូបភាពនេះហើយយើងអាចឆ្លើយឲ្យស្របទៅនឹងអ្វីដែលមាននៅសាលារបស់យើងណាបាទឥឡូវឧទាហរណ៍បណ្ណាល័យនេះណាឧទាហរណ៍នៅសាលាយើងអត់មានបណ្ណាល័យទេអញ្ចឹងយើងដាក់ថា no there isn't អញ្ចឹងណាអូខេអញ្ចឹងក៏តែបើសិនជាមានយើងដាក់ថា yes there is a library ឃើញទេយើងអាចថែមថា yes there are lots of books អីទៅឃើញទេបាទអញ្ចឹងណាអញ្ចឹងនេះនៅសាលាយើងឥឡូវមើលមានតារាម៉ាតអត់បើថាបើមានយើងថាដាក់ yes there is អីចឹងណាអូខេបាទយើងឆ្លើយចម្លើយទៅមួយបានដែរអូខេបាទអីនេះមិនឆាតទៅបានដែរណាអូខេឆ្លើយជាមួយចប់ហើយយើងបើយើងមើលរូបភាព kangaroo ឥឡូវនៅសាលារៀនយើងមាន kangaroo អត់យើងអាចដាក់ថាបើសិនគ្មានអីដាក់ no ទៅបាទ no there aren't any kangaroos នេះបាទអូខេមាន bathroom អត់ bathroom ច្បាស់ជាមានហើយ yes there are a lot of bathrooms នេះទៅណាអូខេ classroom មានអត់ yes ច្បាស់ជា yes ហើយណា yes there are a lot of classrooms in my school នេះទៅកុំជឿថាឥឡូវមានកុំព្យូទ័រយើងរៀនបានអត់បើសិនជា no ដាក់ no yes ដាក់ yes ណា no there aren't any computers ក៏បើថាមាន yes they are ណាអូខេចឹងឥឡូវ use your notes to write about yourself in your notebook use the answers to your questions to help you okay if you have time draw a picture to go with your writing ប្រើចម្លើយហ្នឹងចម្លើយទៅកាន់សំណួរហ្នឹងដើម្បីជួយអ្នកនរគ្នាសរសេរបានណាបាទបើអ្នកមានពេលណាបើសិនជាអ្នកនរគ្នាមានពេលគឺយើងក៏អាចបាទគូណាបាទត្រគូរូបភាពរបស់អ្នកហ្នឹងណាជាមួយនឹងអ្វីដែលអ្នកបានសរសេរទៅផងដែរណាបាទអញ្ចឹង share your story with the class យើងដល់ថ្នាក់វិញក៏ជួបបងប្អូនមិត្តភក្តិយើងអាចចែករំលែកបាទរឿងរ៉ាវរបស់អ្នកជាមួយនឹងមិត្តរួមថ្នាក់ណាបាទអូខេខ្លះហ្នឹងគឺលើថ្នាក់យើងរៀនហ្នឹងណាបាទអូខេអញ្ចឹងអ្វីទាំងអស់ដែលយើងសរសេរចេញពីខ្លួនឯងយើងអាចគូថែបហើយយើងចែករំលែកអ្វីដែលយើងបានសរសេរឲ្យហ្នឹងទៅកាន់មិត្តភក្តិរបស់យើងណានៅថ្នាក់បាទអូខេសំខាន់គឺសំណួរ4នេះ5នេះណាបាទហ្នឹងហើយយើងឆ្លើយបានគឺយើងអាចនិយាយពីខ្លួនឯងបានច្រើនហើយណាអ្នកគ្នាអូខេបាទអូខេអញ្ចឹងមេរៀនយើងចប់នេះហើយបាទអញ្ចឹងយើងជួបគ្នាវីដេអូក្រោយមានអីឆ្ងល់យើងអាចសួរខ្ញុំបន្ថែមកុំភ្លេចចូលរួមនៅក្នុង Telegram ទៅបាទយើងមើលនៅក្នុង description យើងនឹងឃើញlink Telegram យើងចូលក្នុងហ្នឹងទៅណាបាទយើងចូលរួម Telegram ដើម្បីចូលក្នុងក្រុមធំមួយដែលជាក្រុមរៀនភាសាអង់គ្លេសណាបាទយើងមានចង្វល់អីយើងអាចលើកនៅក្នុងក្រុមហ្នឹងអ្នកគ្នាណាបាទអូខេអញ្ចឹងកុំភ្លេចចុច subscribe អ្នកមួយផងបាទអ្នកគ្នាបាទជួបគ្នាវីដេអូក្រោយ